បោសតសិលគឺជាសិលមរតកវិសេសនៃព្រះសម្មាសម្ពុទ្ធយើងត្រូវរក្សាឲ្យបានល្អមិនមែនអ្នកណាអ្នកណាចេះតែមកចែកឲ្យយើងឬយើងធ្វើសិលឧបោសថនេះដោយខ្លួនឯងបានទេឧបាសកឧបាសិកាបានទទួលស្គាល់និងទទួលផ្ទាល់អំពីព្រះពុទ្ធអង្គមកដូច្នេះយើងគួររក្សាសិលដោយគោរពហើយត្រូវមានភាវនាពុទ្ធានុស្សតិទៀតផងមានពាក្យពោលថាស្រឡាញ់ទោះបីមិនបានតាំងចិត្តកុហកយើងក៏ដោយប៉ុន្តែអ្វីណាដែលមានការវិនិច្ឆ័យជាធម្មតាអ្វីនោះគឺមុសាតាំងមុសាយ៉ាងមោសៈធម្មង៣ដកភាគ28ទំព័រ193ព្រះនិព្វានណាដែលមិនមានការវិនិច្ឆ័យជាធម្មតាទេព្រះនិព្វាននោះទើបជាសច្ចៈតាំងសច្ចំយ៉ាងអមោសធម្មំនិព្វានំទឹកនៅជុំវិញទូកមិនបានធ្វើឲ្យទូកលិចចុះទេមានតែធ្វើឲ្យទូកអណ្ដែតទៅដល់ទិសដៅយ៉ាងណាសង្សារទុក្ខដូចជាទឹកអញ្ចឹងបុគ្គលបានកំណត់ដឹងទុក្ខរមែងបានដល់ត្រៃគឺព្រះនិព្វានទឹកដែលធ្វើឲ្យទុកលិចចុះគឺទឹកដែលចូលក្នុងទូកនាវៀងភិនៈមិវោតកង៣ដកលេខ54ទំព័រ265យ៉ាងណាព្រោះការចាប់ប្រកាន់ឧបាទានខណ្ឌ5ថាជាខ្លួននិងជារបស់ខ្លួនទើបលិចចុះក្នុងទុកដូច្នោះឯងបុគ្គលកំណត់ដឹងទុកមិនចាប់ប្រកាន់ដោយតណ្ហាទិដ្ឋិមានះដោយបុគ្គលស្ដារទូកគឺដងទឹកចេញពីទូកហើយបានដល់ត្រើយដូច្នោះឯងនាវៀងសត្វាវៈបារគូលោកដែលស្វែងរកនៅគុណដ៏ធំទាំងឡាយបានខ្ជាចោលនៅកាមទាំងឡាយដ៏ជាទិព្វនិងដែលជារបស់ពពួកមនុស្សសត្វលោកអ្នកស្វែងរកនៅគុណដ៏ធំទាំងនោះមានចិត្តបង្អោនទៅរកព្រះនិព្វានជាទីដ៏ខ្សែខ្សានហើយក៏បានដល់នៅអចលសុខនិងបីដកលេខ57ទំព័រ208ទីដែលឈរល្អបំផុតគឺជើងរបស់យើងទាំងពីរពោលគឺវិរិយៈដោយកាយនិងវិរិយៈដោយចិត្តទីខ្ពស់បំផុតដែលយើងគួរឡើងឈរគឺទីណាដែលយើងឈរហើយមានសតិប្បដ្ឋានបានសុខសតិប្បដ្ឋានដូចកដែលទ្រនៅក្បាលគឺបញ្ញាសតិប្បដ្ឋានៈគីវោសោសទ្ធិហដ្ឋោមហាមុនិបញ្ញាសីសោមហាញាណីសទាចរតិនិពុតោតិ357ទំព័រ104ព្រះមហាមុនីមានសតបឋានជាព្រះសុរងមានសទ្ធាជាព្រះហោះមានបញ្ញាជាព្រះសៃស័កមានប្រញ្ញាធំទ្រង់ប្រព្រឹត្តរលត់ទុក្ខសពកាលជីវិតគឺជាទុក្ខជាតិទុក្ខជារាទុក្ខមរណៈទុក្ខដូចដុំភ្លើងឬភ្នក់ភ្លើងប៉ុន្តែបដិបត្តិធម៌អប់រំបញ្ញាកំណត់ដឹងទុក្ខគឺជាសពសុខោបញ្ញាបដិលាភោការបានដោយចំពោះនៅបញ្ញានាំសេចក្តីសុខមកឲ្យ៣ដកលេខ52ទំព័រ91ដោយការមិនចាប់នៅដុំភ្លើងដូច្នោះឯង